បាទអរគុណព្រះហើយសូមជម្រាបសួរដល់ក្រុមជំនុំយើងទាំងអស់គ្នាក្នុងសេចក្តីស្រឡាញ់របស់ព្រះបាទអរគុណព្រះអង្គនៅថ្ងៃនេះខ្ញុំមានព្រះបន្ទូលដើម្បីលើកទឹកចិត្តជាមួយគ្នានៅក្នុងព្រះគម្ពីរករិនថូសខ្សែទី2ចំពុក12ខ7ដល់ខ10ខ្ញុំសូមអានជូនដល់បងប្អូនទាំងអស់គ្នាហើយក្រែងខ្ញុំកើតមានចិត្តធំដោយព្រោះការបើកសម្ដែងដ៏ហួសល្បត់នោះបានជាមានបន្លាមួយចាត់មកក្នុងសាច់ឈាមខ្ញុំគឺជាទេវតារបស់អរិយសាតាំងដែលមកធ្វើទុកខ្ញុំដើម្បីកុំឲ្យខ្ញុំមានចិត្តធំឡើយខ្ញុំបានសូមអង្វរដល់ព្រះអង្គម្ចាស់3ដងហើយសេចក្តីនោះថយចេញពីខ្ញុំទៅតែទ្រង់មានបន្ទូលមកខ្ញុំថាគុណរបស់អញល្មមដល់ឯងហើយត្បិតកម្លាំងអញបានពេញខ្នាតដោយសេចក្តីកំសោយដូច្នេះខ្ញុំនឹងស៊ូអួតពីសេចក្តីកំសោយរបស់ខ្ញុំដោយអំណរជាខ្លាំងដើម្បីឲ្យព្រះចេស្តានៃព្រះគ្រីស្ទបានសន្ធិដ្ឋនៅនឹងខ្ញុំហេតុនោះបានជាខ្ញុំអរសប្បាយក្នុងកាលដែលមានសេចក្តីកំសោយក្នុងកាលដែលគេថ្មេះតេះដៀលក្នុងសេចក្តីលំបាកកាលគេធ្វើទុក្ខបៀតបៀនហើយក្នុងសេចក្តីដែលខ្ញុំត្រូវចង្អៀតចង្អល់ដោយយល់ដល់ព្រះគ្រីស្ទត្បិតកាលណាខ្ញុំខ្សោយនោះខ្ញុំមានកម្លាំងយ៉ាងចំណានវិញអាមែនចឹងអរគុណព្រះអង្គនៅក្នុងព្រះបន្ទូលរបស់ព្រះនៅថ្ងៃនេះគឺលោកសាវកប៉ុលគាត់ជាអ្នកសរសេរនៅក្នុងព្រះគម្ពីរករិនថូសខ្សែទី2ហ្នឹងហើយគាត់បានពណ៌នាអំពីជីវិតរបស់គាត់នៅក្នុងព្រះអង្គទោះបីជាគាត់មានងារជាសាវកជាអ្នកដែលមានអំណាចជាស្នារបស់ព្រះក៏ដោយតែព្រះជាម្ចាស់ព្រះអង្គបានចាត់ទេវតាមួយដែលគឺជាទេវតារបស់អរិយសាតាំងដើម្បីមកកុំឲ្យលោកសាវកពលមានចិត្តធំឬមានសេចក្តីអំនួតហើយគាត់បានសូមព្រះអង្គ3ដងឲ្យការនោះបានថយចេញពីគាត់ប៉ុន្តែព្រះអង្គមានបន្ទូលមកគាត់ថាគុណរបស់អញល្មមដល់ឯងហើយត្បិតកម្លាំងអញបានពេញខ្នាតដោយសេចក្តីកំសោយដូច្នេះខ្ញុំនឹងស៊ូអួតពីសេចក្តីកំសោយរបស់ខ្ញុំដោយអំណរជាខ្លាំងដើម្បីឲ្យព្រះជាស្តានៃព្រះគ្រីស្ទបានសន្ធិដ្ឋនៅនឹងខ្ញុំអាមែនជើងព្រះអង្គមានបន្ទូលទៅកាន់លោកប៉ុលវិញថាគុណរបស់ព្រះអង្គគឺល្មមគ្រប់គ្រាន់សម្រាប់គាត់ហើយព្រះគុណរបស់ព្រះគឺពេញហើយពេញខ្នាតនៅក្នុងជីវិតរបស់គាត់ដែរចឹងបានជាគាត់ស៊ូទ្រាំជាមួយសេចក្តីកំសោយនោះត្បិតកាលណាមានសេចក្តីកំសោយគាត់មានអំណរដើម្បីឲ្យគាត់ចេះបន្ទាបខ្លួនហើយពឹងទៅលើអំណាចជាស្នារបស់ព្រះនៅក្នុងព្រះគម្ពីរមានលោកយ៉ាកុបផងដែរនៅពេលដែលលោកយ៉ាកុបគាត់មានសុខភាពល្អគាត់អត់សូវពឹងព្រះអង្គបាននេះគាត់គិតអំពីគំនិតខ្លួនឯងតែមានពេលមួយដែលព្រះអង្គពាល់តាគៀករបស់គាត់ហើយធ្វើឲ្យតាគៀករបស់គាត់ឆ្លោះហើយគាត់ដើរបាក់ខ្ចោតរហូតពេញមួយជីវិតរបស់គាត់ចាប់ផ្ដើមមានសេចក្តីកំសោយគាត់ចាប់ផ្ដើមពឹងព្រះអង្គពឹងពាក់ទៅលើព្រះកាន់តែខ្លាំងហើយទុកចិត្តព្រះអង្គរហូតនៅពេញមួយជីវិតរបស់គាត់ចឹងបងប្អូនជាទីស្រឡាញ់អើយនៅខ10នៅចុងខបានចែកថាកាលណាខ្ញុំខ្សោយនោះខ្ញុំមានកម្លាំងយ៉ាងចំណានវិញអាមែននៅក្នុងជីវិតរបស់បងប្អូនប្រហែលជាមានកន្លែងខ្លះដែលយើងខ្សោយហើយសូមប្រើសេចក្តីកំសោយនោះដើម្បីទទួលបានព្រះចេស្តាពីព្រះតាមរយៈការដែលយើងចូលទៅកាន់ព្រះអង្គជាព្រះរបស់យើងបងប្អូនមានសេចក្តីកំសោយនៅក្នុងជីវិតពេលខ្លះអាចមកពីយើងឈឺឬក៏មានបញ្ហាណាមួយឬក៏យើងខ្វះខាតឬក៏យើងមានភាពកំសោយនៅក្នុងការរស់នៅរបស់យើងប៉ុន្តែព្រះបន្ទូលនេះបានលើកទឹកចិត្តឲ្យយើងចូលយើងមានសេចក្តីអំណរហើយចូលទៅកាន់ព្រះដើម្បីទទួលបានការកំសាន្តចិត្តនិងព្រះចេស្តាពីព្រះអង្គត្បិតព្រះជាម្ចាស់ព្រះអង្គឲ្យយើងមានភាពកំសោយពីព្រោះឲ្យព្រះអង្គស្រឡាញ់យើងព្រះអង្គចង់ឲ្យយើងចូលទៅកាន់ព្រះកាន់តែចិត្តហើយចិត្តទៀតដើម្បីមានទំនាក់ទំនងជាមួយព្រះអង្គកាន់តែខ្លាំងបងប្អូនអើយចូលយើងពោលថាព្រះគុណរបស់ព្រះល្មមដល់យើងហើយទោះបីជាក្នុងកលៈទេសៈណាក៏ដោយត្បិតការដែលព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទសង្គ្រោះយើងគឺជាព្រះគុណយ៉ាងហូរហៀរសម្រាប់យើងសូមពោលថាព្រះគុណរបស់ព្រះល្មមដល់យើងដូចជាលោកប៉ុលហើយចូលមានសេចក្តីអំណរនៅពេលដែលយើងមានសេចក្តីកំសោយ
អាមែនសូមព្រះប្រទានពរដល់ក្រុមជំនុំយើងទាំងអស់គ្នាបាទសូមជម្រាបលា